អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីល្បីប្រៀបស្វាត់ចេញពីហងមាសដោយសារតែមានរឿងបែបនេះអ្នកនិពន្ធចេញមុខអះអាងភ្លាមចាថាតើអ្នកនិពន្ធលោកកៅសីហាបាននិយាយបែបណាខ្លះនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា លោកកៅសីហាដែលជាអ្នកនិពន្ធនិងដឹកនាំសម្ដែងខារ៉ាអូខេនៅព្រឹត្តិការណ៍រស្មីហងមាសនោះបានចេញមុខមកអះអាងថាលោកមិនជឿថាការចាក់ចេញពីហងមាសរបស់កម្ពុជាតារាចម្រៀងប្រៀបស្វាន់ដោយសារតែការកាច់កងគ្នាជាមួយលោកខេមប៊ុនថៃហៅខេមរៈស្រីមុនឡើយលោកថាពេលដែលលឺថាប្រៀបស្វាន់និងខេមរៈស្រីមុនមិនត្រូវគ្នាកាច់កងគ្នានោះលោកធ្លាប់តែលឺពីមាត់មហាជនលើកឡើងបែបនេះ ប៉ុន្តែតាមរយៈការដែលលោកធ្វើការជាមួយលោកប្រៀបស្វាត់10ឆ្នាំមកនេះលោកមិនដាល់ឃើញប្រៀបស្វាត់តោះគ្នាជាមួយតារាណាម្នាក់នោះទេលោកកៅសីហាបន្ថែមថាបើតាមលោកមើលឃើញសភាពជាក់ស្ដែងនៅពេលដែលរួមការងារជាមួយគ្នានោះគឺប្រៀបស្វាត់ខេមរៈស្រីមុនស្រឡាញ់គ្នាចាក់ទឹកមិនលិចនោះទេប៉ុន្តែលោកថានោះគឺជាអ្វីដែលលោកឃើញដោយផ្ទាល់ ប៉ុន្តែលោកក៏មិនដឹងមូលហេតុពិតនៅពីក្រោយខ្នងយ៉ាងម៉េចដែរលោកបន្តថាកន្លងមកលោកធ្លាប់ដឹកនាំសម្ដែងបទចម្រៀងរបស់ប្រៀបស្វាត់ជាច្រើនបទមានដូចជាបន់រៀបការថ្ងៃណានិងបន់ជ្រប់ភ្លៀងជាដើមហើយអ្វីដែលចំណុចសំខាន់របស់ប្រៀបស្វាត់គឺគាត់ជាមនុស្សដែលគោរពពេលវេលាជាទីបំផុតគឺបើណាត់ធ្វើការម៉ោង 7 បានន័យថាប្រៀបស្វាត់ទៅចាំតាំងពីម៉ោង 6 ទៅហើយ លោកបន្តទៀតថាដប់ឆ្នាំដែលធ្វើការនៅហងមាសនោះប្រៀបស្វាត់មិនដែលឆ្លោះគ្នាជាមួយតារាណានោះទេគួររំលឹកថាប្រៀបស្វាត់បានក្លាយទៅជាតារាចម្រៀងផលិតកម្មកាឡាក់ស៊ីនវត្រាក្រោយចុះកុងត្រារយៈពេល5ឆ្នាំកាលពីថ្ងៃទី23ខែសីហាឆ្នាំ2020គឺមានន័យថាប្រៀបស្វាត់នឹងនៅជាមួយផលិតកម្មថ្មីនេះរហូតដល់ឆ្នាំ2025 ការចាក់ចែងពីហងមាសទាំងមនុស្សជាច្រើនស្ទើរមិនគួរឲ្យជឿនោះត្រូវបានសង្ស័យថាប្រៀបស្វាត់មិនចង់នៅភ្នំមួយមានខ្លាពីរព្រោះកន្លងមកធ្លាប់លេចឮថាលោកនិងខេមរៈស្រីមុនជាគូប្រជែងយ៉ាងស្វិតស្វាញបំផុតនៅរយៈពេល5ឆ្នាំចុងក្រោយនេះហើយអ្នកទាំងពីរមិនសូវត្រូវគ្នាឡើយ ប៉ុន្តែប្រៀបស្វាត់បានអះអាងនៅថ្ងៃបង្ហាញខ្លួននៅផលិតកម្មថ្មីនោះថាលោកមិនដែលមានទំនាស់ជាមួយសិល្បករឬសិល្បការនីរូបណាឡើយហើយការចាក់ចែងដោយស្នាមញញឹមនោះគឺលោកទៅដើម្បីរកបទពិសោធន៍ថ្មីក្នុងអាជីពចម្រៀងឆ្លើយតបសំណួរថាតើប្រៀបស្វាត់នៅតែល្បីឬចុះខ្សោយជាងមុននៅពេលដែលទៅផលិតកម្មថ្មីនោះលោកកាំងសីហាអះអាងថាប្រៀបស្វាត់ឈានដល់គេឈ្មោះតើទៅហើយ ព្រោះឡើងដល់ផុតគេហើយកាំងនៅត្រឹមនឹងលោកថាសួរគេគ្រប់គ្នាមើលថាតើអ្នកណាមិនស្គាល់ប្រៀបស្វាត់នោះអញ្ចឹងប្រៀបដូចជាប្រទេសដែលគេអភិវឌ្ឍដល់ចំណុចកំពូលមានដូចជាអាមេរិកបារាំងជាដើមគេរីកចម្រើនដល់កំពូលទៅហើយអញ្ចឹងគេនៅអភិវឌ្ឍអីទៀនលោកថាពេលនេះគេអាចរងចាំមើលថាតើ នៅផលិតកម្មថ្មីនោះប្រៀបស្វាត់នឹងមានបទចម្រៀងថ្មីល្បីទៀតដែរឬទេនេះជាអ្វីដែលគ្រប់គ្នារងចាំមើលតែបើថាគេឈ្មោះប្រៀបស្វាត់វិញគឺល្បីផុតគេហើយប្រៀបស្វាត់បានច្រៀងនៅហងមាសរយៈពេល27ឆ្នាំដែលមានបទចម្រៀងដល់ទៅជាង3000បនហើយចម្រៀងទាំងនោះល្បីស្ទើរគ្រប់បទទាំងអស់សំណួរដែលមហាជនចង់ដឹងថាតើ ក្រោយប្រៀបស្វាត់ទៅចាប់ផ្ដើមជាថ្មីនៅផលិតកម្មកាឡាក់ស៊ីនោះខេមរៈស្រីមុនបានដែរឬទេចាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា